เรื่องวิญญาณขมาลกระมมเพียบันจอบเอ้ยแกมเล่นจันเล่นจันทุนนะตึมเล่นมาแพลตซ่าเลยดอมเมาดับมวยดับปีบัดโซนี้เนี่ยโจตเดซันកូនណាទៅសុំទឹកត្រីតែបងដូចនេះមិនតិចមកទៅម៉ែប្រញាប់យំស្លោអូនស្អីទៅម៉ែសុំទៅផ្ទះគេទៅហៅម្ដាយទាំងខ្លួនឯងទេអឺម៉ែសព្រៀបអីសព្រៀហ្នឹងតាជើតែងខ្ជិលអីចាអូចាប់ដល់មួយថ្ងៃហើយដូចជាគ្មានអ្នកគេមកសោះហើយជិះបងដូចនេះមកនៅផ្ទះគេដឹងបើតាដើរលេងជាមួយសង្សារគាត់ហើយមកទៅហ៎ណាកូនត្រីបងរិទ្ធនីមកផ្ទះទេខ្ញុំជិះក្តាមមួយថ្ងៃហើយដូចជាមិនឃើញមនុស្សណាចេញមកផងអឺអញ្ចឹងចាប់ឲ្យកូនរិទ្ធនីរិទ្ធនីបងមកហើយតោះយើងញ៉ាំទៅថ្ងៃហើយរិទ្ធនីអើយប្រហែលជាមិនបងក្រោកទៅដឹងទៅទៅមកខាងក្នុងហ្នឹងសិនរីជនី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 ក្រោកឡើងមករីជនីអឺរីជនីកូនអើបងរីជនីក្រោកឡើងវិញមកបងរីជនីកុំទៅចោលបងក្រោកមកវិញមករីជនីចៅម៉ែតើម៉ែនៅម្នាក់ឯងកូនក្រោកមកវិញមកទៅហើយទៅហើយចុចអីក៏ចុចម្លេះអាសម្បត្តិឯងមករកយើងធ្វើអីឆាប់ចាញ់ទៅផ្ទះយើងមិនទទួលស្វាគមន៍អိုင်းទេឆាប់ប្រាប់យើងមកអိုင်းជាអ្នកសម្លាប់រីជនីមែនទេរីជនីស្លាប់ហើយអိုင်းជាអ្នកសម្លាប់នាងអိုင်းពិតជាអាក្រក់ខ្លាំងណាស់ឆាប់បាត់មាត់អိုင်းភ្លាមទៅអាសម្បត្តិយើងមិនបានទៅសម្លាប់រីជនីទេអိုင်းកុហកឆាប់ចាញ់ពីផ្ទះយើងឥឡូវនេះទៅយើងនឹងរងរត់ទៅឲ្យរីជនីឆាប់បាត់មាត់របស់អိုင်းភ្លាមទៅហើយទេចាក់ចាញ់ពីទីនេះបើមិនចង់ទេជើងហៅសន្តិសុខមកឲ្យអိုင်းទៅឥឡូវហើយអိုင်းជំនឿទៅអាសីហាជឿនអុកបាក់អែងទូគូឲ្យទៅតែបានឆាប់ចេញលឿនទៅហើយយើងប្រាប់ប្រមាណដងទៀតថាយើងមិនបានសម្លាប់រីជនីទេបើយើងសម្លាប់យើងសម្លាប់អែងទៅវិញទេអាសម្បត្តិឆាប់ចេញពីតែយើងឥឡូវនេះចាំមើលចុះរីជនីមិននោះឡើយឯងទេស្រីម្នាក់នោះមកខ្លាចជាខ្មោចទៅហើយយើងមិនខ្លាចទេវើយឯងទៅកំពីអាសីហាយើងជួយនិយាយច្រើនជាមួយឯងហើយយើងនឹងហៅសន្តិសុខមកឥឡូវនេះអាមនុស្សក្រក់អိုင်းទទួលកម្មពីរបស់ឯងរីជនីបងសុំទោសដល់បងកម្មពីអូនមិនល្អរីជនីអូយតារីជនីស្លាប់បានយ៉ាងម៉េចខ្ញុំចាក់តែមួយកំបាត់ទេហើយពេលនោះខ្ញុំឃើញនាងនៅរួមតើប៉ុន្តែខ្ញុំមិនបានសម្រាប់នាងទេគឺនាងជាអ្នកដេកស្លាប់ខ្លួនឯងតើអូយកាហ្វេមិញផឹកមិនកើតដូចឈួតនៅទីក្រុងនេះគ្មានកាហ្វេណាឆ្ងាញ់សោះកាហ្វេកញ្ចប់នេះឆ្ងាញ់ក្រុមបាទអានតាអိုင်းជាអ្នកសម្លាប់យើងសងជីវិតឲ្យយើងវិញមកមកកន្លែងសងសក់ហងស្រាប់តែឃើញចឹងអូយខ្វល់តែច្រើនអើយអមកទៅទៅនឹងសងសក់បាក់ខ្លួនឯងចឹងអូយមិនកើតទេញ៉ាំទូទៅដេកសិនអូយដេកសិនដេកសិននៅទៀតមិនកើតទេសាំគីបាត់ទេ
ơi, để na kế một lên xây tầng đà dục. Rung khan ai đệ bồn ớ. Rọc tù mơ mơ. ចុះពីបន្ទោយើងទៅនេះខ្មោចគូតចុះទៅនេះខ្មោចគូតចុះទៅសងជីវិតអូយចុះដល់កន្លែងមានមនុស្សហេះខ្ញុំចិត្តលួហើយប៉ុន្តែមកទៀតនឹងសងវល់អូយជួយក្បាលណាជួយផងជួយផង Lại dưỡng cho tới dưỡng xong vô, nên không ai chú cu, nên không ai lọc. Chuyện năng mình ai ai ngọt đau nghe xua đi. Ê, dưỡng xong vô, dưỡng đăng không ai, tôi chỉ vượt ở dưỡng phong. Ồ, đó là dưỡng tư, đó là dưỡng tư. Đó là dưỡng tư, dưỡng chốc hai, đó là dưỡng tư. Ôi, đó là dưỡng tư, đó là dưỡng tư. Lo lên dân tư, dân xong bóng bó, dân chụp hai, dân lên hai. Lo lên dân tư. Chuyện đang xâm lập anh. Thôi bây giờ anh xâm lập dân hào chứ. Có anh mà ai tru mau bên mạng này. Ha ha ha. Dân mà khai ngốc, xâm lập dân hào. Bọn lúc tôi thấy mì. Thảo kịp chính xác tự tiết. Dân mà khai ngốc. Bye.